អាវុធហត្ថរាជធានីភ្នំពេញកិនកំទេចឧបករណ៍បារីអេឡិចត្រូនិកនិងសារធាតុគីមីជាង36ម៉ឺនគ្រឿងនៅថ្ងៃទី21ខែសីហាឆ្នាំ2026កងរាជអាវុធហត្ថរាជធានីភ្នំពេញសារធាតុគីមីសម្រាប់ជក់ដែបបានរៀបចំពិធីកិនកំទេចឧបករណ៍បារីអេឡិចត្រូនិកនិងលោបង្ក្រាបនិងដកហូតបាននាពេលកន្លងមកក្រោមអធិបតីភាពលោកជំទាវតិមាវិជ្ជកាលអភិបាលរងរាជធានីភ្នំពេញនិងមានការចូលរួមពីមន្ត្រីជំនាញនិងសមត្ថកិច្ចពាក់ព័ន្ធតាមរបាយការណ៍ក្នុងរយៈពេល6ខែដើមឆ្នាំ2026អាវុធហត្ថរាជធានីភ្នំពេញបានបើកប្រតិបត្តិការបង្ក្រាបចំនួន14លើកដោយដកហូតវត្ថុតាងសរុប365,783គ្រឿងរួមមានបារីអេឡិចត្រូនិក26,9033ក្បាលជក់69,913ទឹកវ៉ែ794ម៉ាស៊ីនកិនកញ្ឆា443និងបារី26,600ជាមួយគ្នានេះសមត្ថកិច្ចបានឃាត់ខ្លួនអ្នកពាក់ព័ន្ធចំនួន16នាក់ក្នុងនោះ14នាក់ត្រូវបានអប់រំឲ្យត្រឡប់ទៅលំនៅឋាននិង2នាក់ត្រូវបានបញ្ជូនទៅតុលាការអាវុធហត្ថរាជធានីភ្នំពេញក៏បានបន្តចុះផ្សព្វផ្សាយអប់រំតាមសាលារៀនអំពីផលប៉ះពាល់នៃគ្រឿងញៀនបារីអេឡិចត្រូនិកនិងសារធាតុគីមីសម្រាប់ជក់ដោយមានសិស្សានុសិស្សចូលរួមជាង50,000នាក់លោកជំទាវតិមាវិជ្ជកាលបានលើកឡើងថាសកម្មភាពបង្ក្រាបនេះមានសារៈសំខាន់ក្នុងការទប់ស្កាត់ការប្រើប្រាស់និងការចែកចាយផលិតផលដែលប៉ះពាល់ដល់សុខភាពនិងសុវត្ថិភាពសង្គមជាពិសេសក្នុងចំណោមយុវជនយើងត្រូវបំផ្លាញបារីអេឡិចត្រូនិកមុនបារីអេឡិចត្រូនិកបំផ្លាញសង្គមជាតិយើងខ្ញុំបាទពូមីឆាយៈដឹងប៉ុស្តិ៍។